បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកូនធុងមួយដើររើសកូនឡានទៀតដែរពុកម៉ែបងប្អូនទាំងអស់គ្នាតាឥឡូវកុំឲ្យខាត់ពេកដើររើសកូនឡានទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាអូខេនេះវ៉ាវឃើញកូនឡាននៅលើកំមប់ច្រើនមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាវ៉ាវនៅចិត្តចក្រានពុកម៉ែបងប្អូនគ្នានេះវ៉ាវនៅលើកំមប់ឆ្នាំងវ៉ាវកូនឡាន Lamborghini វ៉ាវអែមស្រែមវ៉ាវឡានសេរីថ្មីវ៉ាវបានមួយពុកម៉ែបងប្អូនគ្នាក្ដុងអូបានមួយហ៎តែឥឡូវយើងទៅមើលផ្សេងទៀតបាទនេះអូយ3 4ឡានតែម្ដងពុកម៉ែបងប្អូនគ្នានៅនេះសវោពីងតាក់ពុកម៉ែបងប្អូនគ្នានេះវ៉ាវសិតតែពីងតាក់តែម្ដងពុកម៉ែបងប្អូនគ្នានេះអូយសិតតែរបស់ចាស់ពីងតាក់ដែកអូហូកប់សេរីតែម្ដងតែឥឡូវយើងរើសកូនឡាន3នេះសិនពុកម៉ែបងប្អូនគ្នាវ៉ាវអានេះ3វ៉ាវនេះឡានប៉ណ្ណាំងពុកម៉ែបងប្អូនគ្នាកប់សេរីបាទនេះឡានក្រុងវ៉ាវឡានក្រុងដឹកមនុស្សអាហ្នឹងពុកម៉ែបងប្អូនគ្នាកប់សេរីនេះអូខេយើងដាក់ធុងទៀតមកឥឡូវមកមើលអានេះមួយទៀតវ៉ាវនេះកូនឡានស្អីគេទេបាទទូចកញិចបាទអូយកូនឡានបាទយើងបានបាទច្រើនដែរ4 5បងប្អូនគ្នាអានេះមួយទៀតជុំអានេះកូនឡានកាយដីវ៉ាវអែមស្រែមតែម្ដងបាទអូយើងចិត្តបានកន្លះធុងបងប្អូនគ្នានេះបាទតោះឥឡូវយើងដើររកមើលទៀតវ៉ាវនេះអូគ្រាន់តែបែរកាមេរ៉ាមកឃើញតែម្ដងនេះវ៉ាវអានេះឡានស្ទូចនេះបាទទូតអូខេឡានស្ទូចពុកម៉ែបងប្អូនទាំងអស់គ្នាបាទកប់សេរីនេះអូយតាទៀតអូយធ្លាក់លុកឡាអីយ៉ានេះយ៉ាវីដាហួសបាទអូយនៅក្នុងបាទមេឃអាស័យពុកម៉ែបងប្អូនគ្នាវ៉ាវអែមស្រែមបាទវ៉ាវនេះកូនឡានបាទកូនឡានរុញដីអាបុលរុញដីពុកម៉ែបងប្អូនគ្នាកប់សេរីតែម្ដងអានេះអាបុលរុញដីបាទអូយយើងបានច្រើនមែនតើឥឡូវយើងដើររកមើលទៀតកូនកំភ្លើងមួយទៀតពុកម៉ែបងប្អូនគ្នាបាទវ៉ាវកំភ្លើងរូបនាគបាទពុកម៉ែបងប្អូនគ្នាគប់សេរីតែម្ដងនេះវ៉ាវអែមស្រែមកំភ្លើងឆ្នាំ2022នេះលយបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនគ្នាបាទយើងបានកូនឡានច្រើនមែនតើបាទចុងក្រោយសូមកុំភ្លេចបាទជួយចុចពាក្យថា Subscribe និងដាក់សញ្ញាកណ្ដឹងឲ្យម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីអរគុណច្រើនបាយបាយជួបគ្នាវីដេអូក្រោយ